ងប្អូនឃើញឯងសប្តងៃពាក្យដែលពេញនិយមជាងគេគឺតន់ចិត្តហើយនឹងត្រូវចិត្តតន់ចិត្តត្រូវចិត្តតន់ចិត្តត្រូវចិត្តអ្នកទូរស័ព្ទនេះល្អត្រូវចិត្តប្រើទៅតន់ចិត្តអ្នកហាងនេះអាហារឆ្ងាញ់ត្រូវចិត្តសេវារបស់វាតន់ចិត្តលឺតែត្រូវចិត្តហើយនឹងតន់ចិត្តនឹងថ្មងទោះបីជាគេបង្រៀនពីរឿងជោគជ័យជីវិតនឹងក៏តន់ចិត្តត្រូវចិត្តតន់ចិត្តត្រូវចិត្តទាំងអស់អីណាអូបេរេស៊ីអូបេរេអីគេហ្នឹងណាហើយគេហៅ1 2មកអាលោកគ្រូគេក៏ហៅ1 2មកនេះកូនសិស្សនេះបានជោគជ័យឥឡូវកាន់ក្បាលមីក្រូនិយាយតិចមើលអ្នកខ្ញុំមកដោយសារខ្ញុំរៀនអូបេរេស៊ីហ្នឹងខ្ញុំបានជោគជ័យក្នុងជីវិតហើយប្រជាប្រដ្ឋអ្នកស្ដាប់នឹងដោយកូនចាប់រហូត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 ដោយអត្ថ័យកញ្ចក់គេបាចទឹករីងវាលឺតគេជោគជ័យវារហូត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 វាលឺតន់ចិត្តត្រូវចិត្តតន់ចិត្តត្រូវចិត្តវាដុតអតណ្ហាឡើងមនុស្សសពថ្ងៃវាទៅក្នុងផ្លូវម្នាក់ម្នាក់ស្ពាយធំតណ្ហាមួយទៅប្រយោជន៍តខ្លួនដល់ពេលលឺតគេដុតឲ្យឆក់អតណ្ហាហ្នឹងបងប្អូននិយាយពីមាត់អ្នកដែលមានតណ្ហាក្នុងខ្លួនណាបងប្អូនយើងសម័យទៅដូចត្រូវកញ្ចក់គេបាចទឹកវារីងរហូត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 ត្មងតន់ចិត្តត្រូវចិត្តពិភពលោកសប្តាហ៍ថ្ងៃតើតន់ចិត្តហើយត្រូវចិត្តនឹងហ្មងសេវាស្អីខ្លះត្រូវចិត្តតន់ចិត្តត្រូវចិត្តតន់ចិត្តគេដឹងកលេសហ្នឹងហើយអារឿងត្រូវចិត្តតន់ចិត្តហ្នឹងតាំងពីចំនួនព្រះសម្មាសម្ពុទ្ធម៉េះព្រះអង្គធ្វើម៉េចឲ្យខ្ញុំតន់ចិត្តឲ្យខ្ញុំត្រូវចិត្តខ្ញុំចង់ឲ្យកូនខ្ញុំចេះតើត្រូវធ្វើម៉េចដើម្បីឲ្យបានតាមបំណងរបស់ខ្ញុំទៅវិបស្សនាឲ្យដាច់អាតន់ចិត្តហើយនឹងអាត្រូវចិត្តហ្នឹងហីកូនខ្ញុំងាប់ខ្ញុំចង់ធ្វើឲ្យកូនខ្ញុំរស់វិញវិបស្សនាឲ្យវាដាច់អាតន់ចិត្តហើយត្រូវចិត្តហ្នឹងណដ្ឋិសន្តិបរាំងសុខังអត់មានសម្ពាធអីមកប៉ះពាល់ដល់យើងទាំងអស់បងប្អូនលុះតែយើងចង់បានអីពីគេព្រះសម្មាសម្ពុទ្ធលោកសំដែងជាមួយអភ័យរាជកុមារថាម៉េចហេតថាគតស្គាល់ពាក្យណាជាពាក្យពិតពាក្យណាជាពាក្យមានប្រយោជន៍ទោះបីជាមិនត្រូវចិត្តអ្នកដទៃក៏ដោយតដល់កាលតថាគតពោលហើយពីព្រោះវាជាធៀបផ្ដល់សុខដល់អ្នកដទៃស្របតាមឧត្តមគតិរបស់តថាគតមានឡងសម្ពាធអីពីគេយើងអត់ចង់បានអីពីគេផងណាតែតថាគតក៏ស្គាល់ពាក្យណាជាពាក្យមិនពិតពាក្យណាជាពាក្យមិនមានប្រយោជន៍ទោះបីជាត្រូវចិត្តអ្នកដទៃក៏ដោយតថាគតមិនពោលទេពីព្រោះវាជាធៀបផ្ដល់ទុកដល់អ្នកដទៃមិនស្របតាមឧត្តមគតិរបស់តថាគតទេអួយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងឥឡូវទេវទត្តគេខឹងគេរត់ចេញពីព្រះសម្មាសម្ពុទ្ធទៅហើយព្រះអង្គញញឹមយើងយកចិត្តយើងទៅថ្លឹងពួកយើងលើតែគេរត់ចេញអញ្ចឹងមនុស្សដែលជាប់កលេសណាបងប្អូនភ័យណាចំណែកព្រះសម្មាសម្ពុទ្ធលោកអត់ចង់បានអីពីគេផងលោកញញឹមរួចហើយគេថែមទៀតអួយព្រះអង្គហើយព្រះអង្គមិនទៅទៅទេវទត្តទេមាន500អង្គទៀតទៅជាមួយនឹងទេវទត្តទៀតហើយញញឹមទៀតបើមនុស្សធម្មតាបងប្អូនភ័យងាស់សំរៀងស៊ីកឹមសខាមើលឬថាអ្នកសកម្មជនរបស់យើងនៅខាងនេះចោះចូលខាងនេះ100នាក់200នាក់បំញ័រទៅត្បងទៅខាត់គេភ័យណាស់រត់ឆ្លេឆ្លាឆ្វេងស្ដាំជាពិសេសអ្នកតំណាងរាស្ត្រនៅក្នុងគណៈបកនឹងឲ្យតែលើថាអ្នកតំណាងរាស្ត្រក្នុងគណៈបកនឹងមានគណៈបកប្រជាជនមកតាក់តងចាំមើលលោកប្រធានសំរៀងស៊ីគាត់ភ័យឆ្លាដៃឆ្លាជើងហ្មងហៅពួកនឹងមកស៊ីបាយទុបតាមវិធីលួងលោមទុបតាមវិធីល្បិចកលដោយហៅមកធ្វើលិខិតធ្វើកិច្ចសន្យាលាលែងពីតំណាងរាស្ត្រអីចឹងណាហេតុអីបានជាគាត់ឲ្យសម្ពាធខាងក្រៅសង្កត់សង្កិនទៅលើដួងចិត្តរបស់គាត់ពីព្រោះមនុស្សឆ្ងាយពីធម៌ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសុខរបស់ប្រជាជនណាមានសុខចុងក្រោយគេបំផុតគឺសុខដែលកើតមកពីអារម្មណ៍គិតថាដែលបានធ្វើអីខុសផងអត់មានអីខុសផងហ្នឹងយើងអត់បានធ្វើអីខុសផងបើគេតាមយើងហើយទៅពួកយើងវិញបងប្អូនបើមានគេរាយការណ៍ថាអូនៅខេត្តនោះគេចោះចូល100នាក់200នាក់ហើយបងវាស្នាប្រញាប់ទៅទប់ទល់ខ្ញុំប្រញាប់ទៅដែរទៅធ្វើអីទៅធាក់ថែមអត់ទៅងាប់ប្រញាប់ទៅងាប់ទៅប្រទេសជាតិរបស់យើងទាំងអស់គ្នាទៅងាប់ឯណាងាប់ទៅស្រឡាញ់គ្នាណាបងប្អូនដូចបងដូចប្អូនដូចបងដូចប្អូនភេតរៈភាពក្នុងមហាគ្រួសារតែមួយ
មនុស្សកើតនៅលើផែនដីស្មើភាពគ្នាពីកំណើតគោរពគ្នាក្នុងនាមជាមនុស្សតបងហើយប្អូនបានណាម៉ែឪចាស់ទុំប៉ុណ្ណឹងបានគុំគោរពគ្នាដោយអ្នកធំអ្នកតូចនាំគ្នាបង្កើតឋានៈតួនាទីក្នុងសង្គមដើម្បីឲ្យមនុស្សខ្លះខ្ពស់មនុស្សខ្លះទាបមនុស្សខ្លះត្រូវតែគោរពគេមនុស្សខ្លះត្រូវតែគេគោរពយើងចង់កសាងសង្គមរបស់យើងឲ្យទៅតាមច្បាប់ធម្មជាតិពួកយើងទាំងអស់គ្នារស់នៅលើទឹកដីទាំងអស់គ្នាសុខសប្បាយសុបាយទាំងអស់គ្នាយ៉ាងហោចបំផុតក៏នៅក្នុងក្របខ័ណ្ឌមនុស្សជាមុនសិនណាមុននឹងឈានទៅដល់ក្របខ័ណ្ឌដេរឆានឲ្យដេរឆានរស់នៅក្នុងផែនដីនឹងបានសុខបានសប្បាយសុបាយជាមួយនឹងយើងផងយ៉ាងហោចបំផុតក៏នៅក្នុងក្របខ័ណ្ឌរបស់មនុស្សជាមុនសិនដែរនេះលក្ខណៈបែបនឹងរបស់ពួកយើងដែលពួកយើងមិនរងឥទ្ធិពលពីខាងក្រៅទេណាលក្ខណៈបែបនឹងបងប្អូនជួនកាលស្មាតោតាក់ម៉ួយបានច្រើនជាងគេទៀតតាក់ម៉ួយប្រុសដែលខ្ញុំស្រឡាញ់ប្រុសដែលខ្ញុំស្រឡាញ់មកវងហក់មកគឺបងគឺបងគឺបងប្រុសដែលខ្ញុំស្រឡាញ់នេះគឺបងនឹងហើយគឺបងនឹងហើយមីស្រីស្រ័យធម្មចិត្តមិនមែនបងទេមិនមែនបងទេពីណាគេនោះអាចុបរិយធ្វើឲ្យមិនដឹងខ្លួននេះហ៎នេះវាទៅអាចឹងវិញពួកនឹងសុំកុំភ្លេចលេខប៉ណេះប៉ណេះប៉ណេះសុំកុំភ្លេចលេខប៉ណេះប៉ណេះសុំជួយបោះឆ្នោតឲ្យគណៈបកសំនឹងស៊ីផងសុំជួយបោះឆ្នោតឲ្យគណៈបកនេះផងសុំជួយបោះឆ្នោតឲ្យគណៈបកនេះផងស្មាតោយើងស្រែកមិនចាញ់ទេបងប្អូនស្រែកមិនចាញ់ទេហ្មងនៅថ្ងៃបោះឆ្នោតសូមបងប្អូនទៅបោះឆ្នោតឲ្យគណៈបកណាដែលបងប្អូនស្រឡាញ់ដែលបងប្អូនបានត្រេះរិះពិចារណាឃើញថាវាត្រឹមត្រូវឃើញថាអាចជួយបងប្អូនទៅដល់គោលដៅបានប៉ុន្តែសូមកុំភ្លេចជាមួយនឹងការទទួលខុសត្រូវផងសូមបញ្ចប់តែប៉ុណ្ណឹងអត់មានទៅមុខទៀតទេអត់មានថាសូមបោះឆ្នោតឲ្យគណៈបកនេះឬគណៈបកនោះទេណែអញ្ចឹងជួនកាលអាចុបរិយធ្វើឲ្យមិនដឹងខ្លួននឹងបើកឡើងគោដូចភ្នំអាមិនមែនបងទេមិនមែនបងទេនឹងជួនកាលឃើញអាចុបរិយធ្វើឲ្យនឹងលយតែហ្មងអាហ្នឹងបើជាប្រកខ្មែរគាត់ស្ដាប់យូរយូរទៅគាត់ពាល់បេះដូងយើងត្រូវងប់ទាំងអស់គ្នាដើម្បីទាំងអស់គ្នាតើវត្ថុបំណងគឺយន្តការ8ចំណុចជាប្រយោជន៍របស់អញទាំងអស់គ្នាតើគ្មានគណៈបកណាមួយអាចប្រៀបធៀបជាមួយគណៈបកអញបានតែពេលណាគាត់ពាល់ទៅនឹងត្រូវបងប្អូនតែបង្កើតជាសុបិនរួមបានដោយប្រទេសអាមេរិកគេហៅ American Dream បានយើង Cambodian Dream បង្កើតជាសុបិនរួមក្នុងចលនារបស់យើងបានណាបងប្អូនលែងប្រជាពលរដ្ឋទៅតាមភូមិតាមឃុំវិញលែងទៅតាមផ្ទះគាត់វិញមិនបាច់តាមដានគាត់ទេមិនបាច់ភ័យតែគណៈបកណាមកតាក់តងគាត់ទេគាត់ដឹងតែហ្មងពីណាចែកសរំចែកកម្មាពីណាមកតាក់តងគាត់គាត់អញឹមហ្មងអានេះចង់បោកអញទៀតមិនបាច់យើងទៅតាមដានគាត់ទេអ្នកនយោបាយខ្មែរតល់ច្រកបងប្អូនបង្កើតអត់បានសុបិនរួមទេគេនិយាយថាជាចលនាមហាជនជាចលនាដែលធ្វើដើម្បីជាតិប៉ិនក្នុងការធ្វើបងប្អូនមានអ្នកចេញលុយច្រើនដើម្បីឲ្យបានក្អីតំណាងរាស្ត្រយកលុយនឹងទៅទៅទិញសកម្មជនឲ្យសកម្មជនដើររសម្លេងគ្រប់ត្របងប្អូនបើធ្វើដើម្បីជាតិទាំងអស់គ្នាហេតុអ្វីបានចាំបាច់ទិញដូរបងប្អូនពិចារណាត្រង់ចំណុចនឹងមើលនេះដល់ពេលណាយើងបង្កើតលក្ខណៈនៃចលនាមួយដែលបញ្ច្រាស់ជាមួយនឹងសតិអារម្មណ៍ការយល់ឃើញរបស់ប្រជាពលរដ្ឋពីកន្លងមកគេដើរពីលិចទៅកើតដើរទាំងវងហើយយើងឈ្មៀតគេណាពីកើតមកលិចវិញគេពីលិចទៅកើតយើងពីកើតមកលិចទៅវិញយូយូចេះតំណំវងច្រើនទៅច្រើនទៅកន្លែងហ្នឹងដែលខ្ញុំចេះដេកដេកយូយូទៅសើចនឹកក្នុងចិត្តខ្លួនឯងថាយីមកដល់ពេលនេះអត់ខ្វះការចូលរួមរបស់ប្រជាពលរដ្ឋបានទេកុំមើលងាយស្វាយខ្នោខ្វិតដែលលោកយាយលោកតាផ្ញើមកហ្នឹងនឹងជាការចូលរួមពិតប្រាកដពេលណាយើងហូបហើយយើងសម្លឹងមើលទៅខ្វាត់ទៅស្វាយស្វាយជួនកាស្វាយខ្ចីជួនកាចែកមកស្និតផ្ញើមកអង្គុយសម្លឹងមែនតើណាបងប្អូននេះគឺជាការចូលរួមដោយទឹកចិត្តតែហ្មងគាត់គ្មានចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនទេគាត់ចូលរួមក្នុងចលនា
ដែលគាត់យល់ថាត្រឹមត្រូវអញ្ចឹងបាននៅក្នុងចំណាប់អារម្មណ៍របស់ខ្ញុំដំបូងដៃខ្ញុំនិយាយថាការចូលរួមរបស់បងប្អូនមានសារៈសំខាន់ណាស់ពួកយើងបានមកដល់ថ្ងៃនេះណាបងប្អូនទាំងគេមើលងាយមើលខោកស្ដោះទឹកមាត់ឲ្យគ្រប់ផ្លូវយើងចេញទៅគេថាតូចថាកប៉ិចថាកប៉ុកស្ដោះទឹកមាត់វាយប្រហាមើលងាយមើលខោកគ្រប់បែបយ៉ាងប៉ុន្តែយើងដើរមកដល់កន្លែងនេះណាបងប្អូនឥតខ្វះការចូលរួមរបស់បងប្អូនទេការចូលរួមរបស់បងប្អូនមានតម្លៃមិនអាចកាត់ថ្លៃបានទេបើស្នាជាបងប្អូនណាមានទម្លាប់ស្ដាប់ហើយត្រេះរិះពិចារណាបងប្អូននឹងដឹងថាពាក្យរបស់ខ្ញុំជាពាក្យពិតការនិយាយពាក្យមិនពិតណាបងប្អូនមិនមែនជាការមិនឲ្យតម្លៃទៅលើអ្នកដទៃទេប៉ុន្តែគឺជាការមិនឲ្យតម្លៃទៅលើខ្លួនឯងបើស្នាជាបងប្អូនសង្កេតពាក្យសម្ដីរបស់ខ្ញុំតាំងពីយូរមកហើយបើខ្ញុំនិយាយថាអូនអាអូនឯងនិយាយល្អណាអូនណាតើតែក្នុងចិត្តរបស់ខ្ញុំណាពេលដែលឃើញវានិយាយខ្ញុំរំភើបមកបាទខ្ញុំនិយាយពីព្រោះខ្ញុំគោរពខ្លួនឯងខ្ញុំនិយាយតែពាក្យពិតហើយបងប្អូនមើលវេទិកាគេផ្សេងផ្សេងសួរសំណួរស្អីក៏ដោយសំណួរនេះល្អមែនទែនគ្រាន់តែទៅជួបប្រជាប្រដ្ឋជាពិសេសលោកប៉ុលហមគាត់និយាយថាថ្ងៃនេះខ្ញុំមានការរំភើបញាប់ញ័រនៅក្នុងចិត្តជាការរំភើបយ៉ាងខ្លាំងនៅក្នុងជីវិតរបស់ខ្ញុំកុហកកុហកខ្ញុំហ៊ានថាកុហកហ្មងខ្ញុំមកបងប្អូនបើខ្ញុំអត់រំភើបខ្ញុំអត់ថាទេមិនគោរពគេទេខ្ញុំគោរពខ្លួនខ្ញុំហ្មងបើបងប្អូនតាមដានពាក្យសម្ដីរបស់ខ្ញុំភាសារបស់ខ្ញុំចេញមកពីដួងចិត្តហ្មងបើខ្ញុំថាប្រជាប្រដ្ឋច្រាស់ច្រមបងប្អូនភាសារបស់ខ្ញុំចេញមកពីក្នុងដួងចិត្តខ្ញុំក្តៅនឹងប្រជាប្រដ្ឋដែលល្ងង់នឹងពិតប្រាកដមែនអញ្ចឹងមកខ្ញុំនិយាយហត់ជាងគេពីព្រោះខ្ញុំនិយាយនឹងដួងចិត្តពេលខ្ញុំសប្បាយទឹកចិត្តរបស់ខ្ញុំសប្បាយពេលដែលទឹកចិត្តខ្ញុំសប្បាយសំឡេងរបស់ខ្ញុំចេញមកសប្បាយពេលដែលខ្ញុំក្តៅគឺសំឡេងរបស់ខ្ញុំចេញមកក្តៅហ្មងទឹកចិត្តរបស់ខ្ញុំពងតែក្តៅហើយចេញមកយើងអាចធ្វើអញ្ចឹងបានណាបងប្អូនលុះត្រាតែទឹកចិត្តរបស់យើងស្មោះត្រង់បានយើងអាចបញ្ចេញមកខាងក្រៅបានបើយើងក្តៅយើងចេញមកក្តៅបើយើងសប្បាយយើងចេញមកសប្បាយប៉ុន្តែបើខាងក្នុងវាពឹសពុលហ៊ានតែបញ្ចេញមកគេដឹងឡើយអញ្ចឹងខាងក្នុងផ្សេងខាងក្រៅផ្សេងគេទម្លាប់យូរយូរទៅណាបងប្អូនគេលែងស្គាល់ថាអ្វីល្អអ្វីអាក្រក់បាត់ទៅហើយគេទម្លាប់ប្រើពាក្យដែលមិនត្រឹមត្រូវមិនចេញពីបេះដូងយូរយូរទៅណាបងប្អូនគេមិនតាំងស្គាល់ថាអ្វីល្អអ្វីអាក្រក់ផងដូចជាងឡានកាន់ប្រេងម៉ាស៊ីនប្រេងអីយូរប្រឡាក់ដៃដល់ពេលឃើញគេកាន់នំមកកោនំអីមកបេះស៊ីបន្តិចទៅដល់តែស៊ីយូរយូរទៅវាធ្លាប់ដល់តែធ្លាប់ថ្ងៃក្រោយស៊ីអីក៏មិនបាច់លាងដៃទេជូតតែក្តាប់ខោទៅបានវាធ្លាប់មនុស្សសពថ្ងៃអញ្ចឹងបងប្អូនខ្ញុំមានការរំភើបញាប់ញ័រណាស់តែបងប្អូនបានធ្វើអញ្ចេះឬបានធ្វើចុះថាតមាត់ទេនេះខ្ញុំមានសេចក្តីរីករាយយ៉ាងខ្លាំងថ្ងៃហ្នឹងបានចុះមកជួបប្រជាពលរដ្ឋថាតមាត់ទេនេះគ្មានក្នុងបេះដូងបន្តិចទេនេះបើបងប្អូនស្ដាប់ពាក្យសម្ដីរបស់ខ្ញុំណាបងប្អូនស្ដាប់កសែតតាំងពីដើមមកខ្ញុំអត់ដែរនិយាយឯភាសាអញ្ចឹងបើខ្ញុំនិយាយថាអូនណាអូនឯងនិយាយល្អមែនតើបងស្ដាប់ទៅបងញាប់ញ័រខ្លាំងណាស់អូនតើតាប៉ិតបងខ្ញុំនិយាយមិនគេឲ្យតម្លៃខ្ញុំគឺខ្ញុំឲ្យតម្លៃខ្លួនឯងមកខ្ញុំគឺជាមនុស្សអញ្ចឹងជាពិសេសគឺយើងនាំមុខគេក្នុងការដាក់ភាពត្រឹមត្រូវឲ្យគេថាយើងអាក្រក់ចុះឲ្យតែយើងត្រឹមត្រូវពិតប្រាកដមែនតែនហ្មងប៉ិនបងប្អូនទៅស្ដាប់មើលមេប៉ះផ្សេងផ្សេងនិយាយអត់ចាញ់ពីពោះហ្នឹងណាបងប្អូនដូចខ្ញុំធ្លាប់និយាយពីអង្គការសង្គមស៊ីវិលអញ្ចឹងនិយាយពីជាតិទៅគ្មានណាដូចពេលចប់អង្គប្រជុំណាវេទិកាຕົកមូលគេពេលចប់អង្គប្រជុំគេមានទូរស័ព្ទដៃគេមានសភៅគេមានប៊ិចគេមានវ៉ាន់តាដល់ចុងបញ្ចប់អ្នកសម្របសម្រួលថានេះសុំជូនទៅលោកស្រីប្រធានអង្គការ2នាទីដើម្បីបញ្ចប់ចំណាប់អារម្មណ៍ចុងក្រោយគេនិយាយបដារើសវ៉ែនតារើសទូរស័ព្ទរើសប៊ិចរើសសភៅប្រមូលដាក់ក្នុងកាបូបអាមាត់ចេះតែនិយាយបោចបោចទៅជាចុងក្រោយនេះខ្ញុំសុំសំណូមពរទៅរដ្ឋាភិបាលគឺបែបនេះឬបែបនោះហើយខ្ញុំសង្ឃឹមថារដ្ឋាភិបាលនឹងធ្វើនេះឬធ្វើនោះជូនប្រជាពលរដ្ឋសង្ឃឹមថារដ្ឋាភិបាលមិនសន្យាឲ្យចោលទេប៉ិនដៃគេនឹងលោកវ៉ែនតាលោកយកទូរស័ព្ទយកប៊ិចដាក់ក្នុងសភៅឲ្យចេះតែនិយាយទៅមើលតែគាត់នឹងហើយប្រៀបធៀបជាមួយនឹងទឹកចិត្តរបស់ប្រជាពលរដ្ឋដែលស្រឡាញ់ម្នាក់នឹងគាត់ថាយី
យាយប៉ែនឹងស្នេហាជាតិខ្ញុំឃើញនិយាយក្នុងរថយន្តនឹងនិយាយថាម៉េចឯងនៅក្នុងស្ទីឌីយោជាមួយគ្នាសឹងតែឲ្យអាចបងប្អូនណាបើស្នាជាបងប្អូនរៀនស្ដាប់ដង្ហើមរបស់មនុស្សបងប្អូនដឹងថាបុគ្គលនេះនិយាយដោយស្មោះឬយ៉ាងណាដូចមេបសិទ្ធិមនុស្សអហង្សាអហង្សាកំសួលរបស់គាត់សត្វតហង្សាទាំងអស់សំដីសត្វតសោកជាតិទាំងអស់រួចហើយអហង្សាអហង្សាបងប្អូនមនុស្សគឺបេះដូងណាពេលណាគេនិយាយបងប្អូនស្ដាប់មើលអាបេះដូងកត្រាក់កុំស្ដាប់មើលអាពាក្យខាងក្រៅប៉ោចប៉ោចហ្នឹងមើលបេះដូងវាកត្រាក់យ៉ាងម៉េចពីព្រោះមនុស្សគឺបេះដូងហ្នឹងហើយពេលណាបងប្អូនស្ដាប់បេះដូងណាគ្មានពីដាបោកបងប្អូនបានទេអ្នកនយោបាយជាទូទៅបងប្អូននិយាយអត់ពេញមាត់យ៉ាអត់ពេញមាត់ទេដោយលោកមេបកសិទ្ធិមនុស្សបងប្អូនទៅស្ដាប់សម្ដីគាត់ដែលគាត់ថាខ្ញុំណាគាត់ថាឲ្យខ្ញុំទៅតវ៉ាជាមួយមេបកនោះយ៉ាងម៉េចមេបកនឹងឈួតមេបកនឹងលប់មេបកនឹងអត់បានការអ្វីទាំងអស់នៅក្នុងសង្គមឃើញទេអាទាំងហើមទាំងហើមរបស់គាត់នឹងមនុស្សវាអត់ទុកចិត្តនឹងខ្លួនមនុស្សមានទំនុកចិត្តនឹងខ្លួនណាសម្ដីពេញក៏អោមមាត់ត្មងបងប្អូនសម្ដីពេញក៏អោមមាត់ត្មងឧទាហរណ៍ថាបើយើងយល់ខុសណាឲ្យតែយើងច្បាស់នឹងខ្លួនណាយើងមានទំនុកចិត្តថាអញ្ចឹងណាសម្ដីរបស់យើងក៏ច្បាស់ដែរឲ្យតែយើងច្បាស់ថាក្នុងខ្លួនអញ្ចឹងមែនប៉ុន្តែអ្នកនយោបាយខ្មែរបងប្អូនសឹងតែមានពេលខ្លះបងប្អូនដូចគេអុំទូកអញ្ចឹងចុះទៅអុំទូក3 4ជីវ៉ាទៅហើយណាមិនទាន់ដឹងថាទៅណាផង3 4ជីវ៉ាទៅហើយមិនដឹងថាទៅណាផងជាពិសេសគឺមួសុខហួរស្ត្រីដ៏អស្ចារ្យនៅក្នុងស្រុកខ្មែរហ្នឹងគេសួរសំណួរស្អីក៏ដោយជួនកាលគេសួរច្រឡំសោះហ្នឹងស្ដាប់មិនទាំងបានមកគាត់ចេះតែឆ្លើយដែរកណបៈសំរៀងស៊ីយើងគឺថាមិនទាន់ដឹងស្អីហ្នឹងមិនទាន់ដឹងស្អីហ្នឹងមិនទាន់ដឹងថាផងឆ្លើយអីផងបងប្អូនស្ដាប់ទាំងហើមខ្ញុំថានិយាយចាញ់អាកោកទៀតអាកោកបងប្អូនពេលដែលវារៀបលងាវបងប្អូនមើលវាហើយវាត្រៀមស្បបែបស្បយ៉ាងស្លាប់វាឲ្យវាទាំងហើមវាត្រៀមទាំងអស់មកតំហឹងមកវាដឹងថាអញដាក់ហើយទៅហើយមកតំហឹងហ្មងកុកកើកើទៅថាប្រពន្ធទីប្រមាណវាកូនទីប្រមាណវាភ្ញាក់ទាំងអស់វាដឹងថាវាប្រង់ទៅខាងណាអ្នកនយោបាយខ្មែរឲ្យម្ចាស់ថ្លៃហើយ4 5ម៉ាត់ទៅហើយមិនទាន់ដឹងថាទៅណាផងដូចចម្រៀងមួយគេថាម៉ានណាប្រមាណឆ្នាំហើយប្រមាណឆ្នាំហើយអានោះវាថាវានឹងប្រឹងរស់ស៊ីឲ្យមានម៉ែអើយម៉ែក្មេងណាខ្ញុំនឹងប្រឹងរស់ស៊ីឲ្យមានអើយប្រមាណឆ្នាំហើយប្រមាណឆ្នាំហើយហើយនេះរៀបចេញទៅប្រមាណច ਵਾ ហើយប្រមាណច ਵਾ ហើយមិនទាន់រត់ទឹះដៅឃើញប្រមាណពាកហើយប្រមាណពាកហើយមិនទាន់រត់ទឹះដៅឃើញផងកណបសំរៀងស៊ីយើងគឺថាដើម្បីចូលរួមទាន់នឹងស្អីហ្នឹងទាន់នឹងទៅណាផងហ្នឹងបងប្អូនណាបើបងប្អូនចេះស្ដាប់ទាំងហើមមិនអ្នកនយោបាយបោកអត់បានទេមេបសិទ្ធិមនុស្សនេះបងប្អូនគេហៅកន្លែងខ្លះប្រុសបងប្អូនស្គាល់ពាក្យប្រុសហ៎និយាយចុះនិយាយឡើងវាទាល់ដល់ទាល់វាណេះណោះហ៎ប្រេះប្រុសប្រេះប្រុសដើម្បីរកឈ្នាប់តប្រេះប្រុសប្រេះប្រុសហើយតបានឈ្នាប់តហើយតែក៏ពេញក៏អូមាត់ទៅទៀតពឹបពឹបទៀតហើយទៅដល់កន្លែងណាត់ទាល់ប្រេះប្រុសប្រេះប្រុសទៀតប្រេះប្រុសប្រេះប្រុសហើយអញ្ចឹងមិនដឹងជាច្រើនដងប៉ុណ្ណាទេច្រើនមែនទែនហើយបងប្អូនជាស្ដាប់អូគាត់និយាយល្អលដូចទឹកងាប់ហើយបងប្អូនស្ដាប់ទាំងហើមមនុស្សនិយាយគ្មានទំនុកចិត្តនឹងខ្លួនទេក៏អូមាត់វាអត់ពេញសំឡេងវាអត់ពេញហ្មងមនុស្សដែលមានទំនុកចិត្តហើយនិយាយជាមួយនឹងបេះដូងបងប្អូនពេញតែមកពេញតែមកពួកយើងយើងចង់បណ្ដុះនិស័យជាមនុស្សត្រង់មនុស្សត្រឹមមនុស្សត្រូវក្នុងសង្គមជាតិរបស់យើងឡើងវិញកុំឲ្យប្រជាប្រដ្ឋខ្មែរគាត់យល់ថាមនុស្សត្រង់មនុស្សត្រឹមមនុស្សត្រូវនឹងរស់ស៊ីមិនបានទេរស់មិនកើតទេទាល់តែចេះវាចេះកលិចកលោចអត់ចឹងទេបងប្អូនមិនចឹងទេប៉ុន្តែដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងចឹងណាធ្វើបុណ្យធ្វើទានធ្វើអំពើល្អត្រូវប្រកបជាមួយនឹងបញ្ញាដូចអ្នកខ្លះគេនិយាយថាខ្ញុំស្គាល់ទេបុណ្យបាបអីខ្ញុំមិនដឹងថាធ្វើម៉េចបុណ្យទានអីទេខ្ញុំដឹងថាធ្វើអំពើល្អទេខ្ញុំថានិយាយហ្នឹងបើចំពោះប្រជាពលរដ្ឋដែលមិនចេះគាត់យល់ថាត្រូវហើយប៉ិនចំពោះអ្នកចេះវិភាគគេយល់ថាគាត់និយាយហ្នឹងគ្មានដឹងខ្ចល់អីទេខ្ញុំមិនខ្វល់ទេខ្ញុំដឹងថាខ្ញុំធ្វើល្អហើយតើអ្នកស្គាល់អំពើល្អនៅមើលអ្នករៀបរាប់បន្តិចមើលអ្នកថាខ្ញុំមិនខ្វល់ទេសប្ដងខ្ញុំដឹងអីខ្ញុំដឹងថាធ្វើអំពើល្អមើលអ្នករាប់អំពើល្អបាទអ្នកបន្តិចមើលដោយប្រសងចឹងលោកមុនមកបិណ្ឌបាត
ខ្ញុំមិនដឹងទេថាប្រសងលោកយកទៅធ្វើអីខ្ញុំដឹងតែចូលខ្ញុំបានបន់រួចហើយខ្ញុំថានឹងដឹងពើល្អហ្នឹងហ៎នឹងដឹងហ្នឹងហ៎ដែលអ្នកនិយាយថាខ្ញុំមិនខ្វល់អីខ្ញុំធ្វើតែពើល្អហ្នឹងអ្នកដឹងពើល្អហ្នឹងឧទាហរណ៍ថាបលាយួនវាពេញផ្ទះរបស់បងប្អូនទាំងអស់បងប្អូនរត់តែផ្លូវដើមឃើញផងពេញផ្ទះទាំងអស់ជុំវិញផ្ទះទាំងអស់សត្វតែបលាយួនថ្ងៃមួយរត់ផ្លូវដើមឃើញបងប្អូនលូជីអាណាគេដាំបលាយួនឲ្យពេញអញ្ចឹងរត់តែផ្លូវដើមមិនកើតអញ្ចឹងបងប្អូនណាផលមួយវាមិនដែលកើតប្រជាហេតុទេវាត្រូវតែមានហេតុអីមួយមិនខានបងប្អូនរត់មើលហេតុមើលដល់តែរត់មើលហេតុឈឺនោមក៏នោមដាក់អាបលាយួនអាបលាយួនត្រូវទឹកនោមវាដកឡើងទៀតខ្ពុលមាត់ខ្ពុលមាត់ដាក់អាបលាយួនហ្នឹងអបឡាយួនត្រូវអាទឹកមាត់ហ្នឹងវាឡើងខ្ពស់ទៅទៀតសល់ទឹកអង្គទឹកបាយជះទៅលើអបឡាយួនហ្នឹងទៅអបឡាយួនហ្នឹងវារីកដំទាត់ឡើងទៅទៀតអ្នកបោកអ្នកប្រាស់បងប្អូនល្អូក្នុងសង្គមខ្មែរសប្ដងបងប្អូនថាអូយសប្ដងអ្នកបោកច្រើនណាស់ប៉ិនបងប្អូនខ្ពុលមាត់នោមបាច់ទឹកបាយទឹកសឡតែដាក់អបឡាយួនរងថ្ងៃលោកអ្នកដើរបោកហ្នឹងបើសិនជាបងប្អូនកុំដាក់លុយគ្មានពីណាដើរបោកមកផ្ទះអត់ពីផ្ទះអត់វាងាប់ឯងប៉ិនបងប្អូនថាអូអញមិនខ្វល់ទេតោះដឹងតែដាក់តែមួយពីរឲ្យចាញ់ផុតពីផ្ទះអញតោះអាមួយថាអញ្ចឹងអាពីរថាអញ្ចឹងកាន់តែច្រើនឡើងច្រើនឡើងហើយដល់ចុងក្រោយសួរហេតុអីនោះអំពើអាក្រក់នៅក្នុងសង្គមខ្មែរច្រើនណាស់ចូលរួមគ្នាតិចតិចអ្នកអត់ដឹងហ្នឹងហេតុរបស់វាហ្នឹងប្រពន្ធលោកសំដែងថាអំពើល្អត្រូវប្រកបជាមួយនឹងបញ្ញាបើមិនអញ្ចឹងទេឲ្យអតិនវៈឲ្យមកវិញជាតោប្រជាប្រដ្ឋខ្មែរសប្ដងគាត់អត់ស្គាល់អំពើល្អផងគាត់ហ៊ានសន្និដ្ឋានថាគាត់អត់ខ្វល់ទេគាត់ធ្វើតែអំពើល្អបងប្អូនណាបើអំពើល្អរបស់បងប្អូនប្រកបជាមួយនឹងបញ្ញាសង្គមរបស់បងប្អូនអត់មានហិនហោចឹងទេពួកយើងយើងមើលឃើញអ្នកនយោបាយខ្មែរអញ្ចឹងបានជាពួកយើងបង្កើតដោយទស្សនវិស័យមួយយ៉ាងមុតស្រួចនៅចំណុចចាប់ដើមរបស់យើងគឺការផ្ដល់មូលដ្ឋានក្នុងការពិចារណាឲ្យប្រជាប្រដ្ឋទាំងខាងនយោបាយទាំងខាងមេរៀនជីវិតនិងទាំងខាងសាសនាឲ្យបងប្អូនយកទៅត្រិះរិះពិចារណាហើយដើម្បីកែអត្តចរិតរបស់ប្រជាប្រដ្ឋនិងយកកម្លាំងសរុបរបស់ប្រជាប្រដ្ឋកម្លាំងកាយកម្លាំងប្រាជ្ញានិងកម្លាំងលុយកាក់របស់ប្រជាពលរដ្ឋចូលរួមក្នុងការកសាងសង្គមជាតិរបស់ពួកយើងសរុបមកវិញអ្វីដែលខ្ញុំចង់និយាយនៅចំណុចចាប់ដើមរបស់ខ្ញុំគឺខ្ញុំសូមកោតសរសើរដូចខ្ញុំនិយាយខាងដើមអញ្ចឹងណាបងប្អូនខ្ញុំមិនមែននិយាយពាក្យហ្នឹងអត់ចេញពីក្នុងពោះទេតើតាមានក្នុងពោះរបស់ខ្ញុំបានខ្ញុំនិយាយខ្ញុំមិនមែនគោរពបងប្អូនតែខ្ញុំគោរពខ្លួនឯងពេលដេកលើពោះមានពេលខ្លះបងប្អូនខ្ញុំចង់ស្រក់ទឹកភ្នែកខ្ញុំនឹកឃើញដល់ការចូលរួមរបស់ប្រជាពលរដ្ឋខ្ញុំហូរទឹកភ្នែកបងប្អូនខ្ញុំនឹងចង់និយាយថាម៉េចពាក្យអរគុណចំពោះអ្នកដែលមកជួបខ្ញុំខ្ញុំមិនបានប្រើទេពីព្រោះខ្ញុំយល់ឃើញថាចលនានេះគឺជាចលនាទាំងអស់គ្នាដើម្បីទាំងអស់គ្នាវាអត់មានពីណាអរគុណពីណាទេលើកដាក់តាមកម្លាំងដើម្បីបុព្វហេតុរួមរបស់ពួកយើងទាំងអស់គ្នាដូច្នេះគ្មានពីណាត្រូវអរគុណពីណាទេអ្នកណាមានលទ្ធភាពខ្លាំងចាញ់ខ្លាំងអ្នកណាមានលទ្ធភាពតិចចាញ់តិចអ្នកណាមានលទ្ធភាពអីចាញ់នឹងបងប្អូនមកខ្ញុំមិនបានប្រើពាក្យទៅអរគុណប៉ិនក្នុងចិត្តរបស់ខ្ញុំមកបងប្អូនខ្ញុំសែនមហាកោតសរសើរទឹកចិត្តរបស់ប្រជាពលរដ្ឋមានអ្នកខ្លះលក់កលីងឈូកបងប្អូនមួយថ្ងៃចំណេញបាន1000 2000ហ៊ានយកមកចូលយើងមួយខែ10000ជាទៀងទាត់បើគាត់អត់យល់បងប្អូនលុយនឹងបេះមិនដាច់ទេស្ពត់ជាងស្អកកស៊ូទៀតប៉ុន្តែយល់នឹងយល់បងប្អូនអត់មានអីថ្លាថ្លែងក្នុងចិត្តរបស់ខ្ញុំមកមានតែអោបមកក្រឹបនឹងមកពាក្យអរគុណគ្មានទេហាវាមិនចាញ់នឹងអរគុណមិនបើចលនាជាចលនារបស់យើងទាំងអស់គ្នាខ្ញុំស្មាតទោសខ្ញុំចាញ់ច្រើនជាងគេផងហត់ចង់ងាប់ខ្ញុំអរគុណពីណាគេអរគុណអត់កើតតែទឹកចិត្តរបស់បងប្អូនខ្ញុំរំភើបញាប់ញ័រខ្លាំងអញ្ចឹងបានចំណាប់អារម្មណ៍ជាបឋមរបស់ខ្ញុំខ្ញុំប្រាប់ថាមានពេលខ្លះខ្ញុំដេកទៅខ្ញុំសើចម្នាក់ឯងសើចមានពេលខ្លះបងប្អូនសើចលាយឡំជាមួយនឹងទឹកភ្នែកនឹកក្នុងចិត្តថាការចូលរួមរបស់បងប្អូនមានតម្លៃមិនអាចកាត់ថ្លៃបានទេបើគ្មានបងប្អូនចូលរួមចលនារបស់យើងអត់ដើរមកដល់ទីនេះទេបងប្អូនដើរមកជាមួយពួកយើងទាំងអស់គ្នាក្រោមតំណក់នៃទឹកមាត់ទឹកសបោពាក្យវាយប្រហាពាក្យមើលងាយសពបែបយ៉ាង
នៃជនរួមឈាមរបស់បងប្អូនដែលបងប្អូនមានបំណងសង្គ្រោះគេបងប្អូនដើរមកក្រុមតំណក់ទឹកមាត់របស់គេដែលគេស្ដោះទៅលើបងប្អូនពាក្យសម្ដីរបស់គេដែលគេវាយប្រហារទៅលើបងប្អូនបងប្អូនបានធ្វើដំណើរជាមួយពួកយើងក្នុងដំណើរសង្គ្រោះជាតិរបស់យើងប៉ិនក្រោមតំណក់ទឹកមាត់ទឹកសបោពាក្យសម្ដីវាយប្រហារគ្រប់បែបយ៉ាងបើគ្មានការចូលរួមរបស់បងប្អូនយើងអត់អាចឈានមកដល់ថ្ងៃនេះទេចឹងបានខ្ញុំរំលឹកម្ដងហើយម្ដងទៀតថាការចូលរួមរបស់បងប្អូនមានតម្លៃមិនអាចកាត់ថ្លៃបានទេពេលដែលខ្ញុំចាប់ផ្ដើមមើលបញ្ជីឃើញបងប្អូនចូលខែដឹងបាន800ជាងខ្ញុំថានោះយើងចិត្តរួចថ្លៃផ្សាយរត់យូរហើយការចូលរួមបន្តិចម្នាក់មានតម្លៃមិនអាចកាត់ថ្លៃបានទេបងប្អូនណាគេធ្វើមិនឃើញយើងគ្រប់គ្នាសប្ងាយគេធ្វើមិនឃើញយើងគ្រប់គ្នាប៉ុន្តែអនិច្ចគ្នាណាស់ឲ្យគ្នាដើរផ្លូវណាបើគ្នាមានផ្លូវតែមួយហ្នឹងគឺផ្លូវធ្វើមិនឃើញហ្នឹងតែហ្មងហើយយើងតលិនតិនដោយគ្រប់ស្វាយចន្ទីនៅខាងក្រៅសប្ងាយនេះផ្សាយរត់យោមួយម៉ោងពេញទៅគ្នាហើយជាប់គ្នាទៅទៀតគេថាមិនឃើញយើងទេប៉ុន្តែដូចយើងຕົកចឹងគេថាមិនឃើញយើងទេអ្នកណាមានកម្លាំងទាត់អាតុកនឹងចេញឬលើកអាតុកនឹងចេញហ្មងប៉ិនអត់ឃើញទេណាប៉ិនលើកអាតុកនឹងចេញហ្មងរដ្ឋាភិបាលថាមិនឃើញទេប៉ិនមួយថ្ងៃរត់យោយើង8បាត់ខ្ទេចទៅហ្មងអត់ឃើញវាទេអ្នកណាមានកម្លាំងទាត់តុកទាត់ចេញទៅអ្នកណាអត់មានកម្លាំងទាត់តុកនឹងដើរវៀងហើយចុះមិនឃើញទេមានកម្ដៅត្រង់ទៅមិនចាំបាច់ដើរវៀងថាអត់ឃើញទេប៉ិនអ្នកណាមានកម្លាំងទាត់តុកទាត់បាត់ទៅអ្នកណាអត់មានកម្លាំងដើរវៀងទៅដល់ពេលយើងឃើញអញ្ចឹងគិតតែពីសោចទេបងប្អូនគិតតែពីសោចបងប្អូនឃើញភាពឆ្លេះឆ្លារបស់មនុស្សដែលឆ្ងាយពីធម៌បងប្អូនមើលលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធដែលលោកយល់ដឹងអំពីដំណើរធម៌ហើយលោកអត់ឲ្យសម្ពាធខាងក្រៅគៀបសង្កត់ទៅលើលោកលោកញញឹមគេប្រាប់ថាទេវទត្តចេញហើយព្រះសម្មាសម្ពុទ្ធលោកញញឹមព្រះអង្គមិនមែនតែទេវទត្តទេ500អង្គចេញទៅទៀតហើយព្រះអង្គបែកលុះធ្លាយហើយគណៈរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធលោកញញឹមលោកអត់បានធ្វើអ្វីខុសផងសុខដែលកើតមកពីមិនបានធ្វើអ្វីខុសប៉ុន្តែបងប្អូនមើលមេបកសោមរាំងស៊ីមើលមនុស្សឆ្ងាយពីធម៌ខ្ញុំឃើញគាត់ទៅបងប្អូនខ្ញុំសឹងតែជីកប៉ាល់ហោះទៅស្រុកប្រាំងដើម្បីទៅប្រាប់គាត់លោកប្រធានជីវិតតើគេមិនរស់នៅក្នុងផ្លូវនឹងទេលោកប្រធានឆ្ងាយពីធម៌ណាស់ប៉ុន្តែខ្ញុំដឹងច្បាស់លាស់ខ្ញុំធ្លាប់និយាយជាមួយគាត់នៅក្នុងគណៈបកសោមរាំងស៊ីរួចហើយដោយគេឲ្យមន់មកយើងមួយហើយគេថានេះយកមន់ទៅបង្រៀនឲ្យចេះនិយាយតើយើងមានកម្លាំងឯណាបង្រៀនព្រោះយើងដឹងថាមន់វាមិនចេះនិយាយទេបើគេឲ្យសកាកៅមកយើងយកបាត់ហើយលោកប្រធានសំនឹងស៊ីក៏ដូចគ្នាដែរយើងធ្លាប់រួចហើយមានមនុស្សខ្លះឥតមានឧបនិស្ស័យអាចកែបានទេមានតែល្បិចជាប់មកក្នុងខ្លួនរបស់គាត់ទាំងហ្នឹងពីកំណើតគាត់យល់ថាបើគ្មានល្បិចមិនចាំបាច់ធ្វើនយោបាយទេបើចិត្តមិនដាច់ធ្វើស្ដាច់មិនកើតទេអាណាទើសមុខហើយកំចាត់វាចោលហើយគំនិតហ្នឹងជាប់ស្អិតក្នុងឈាមរបស់គាត់ធម្មធាតុរបស់គាត់អញ្ចឹងដល់ពេលឃើញអញ្ចឹងបងប្អូនខ្ញុំមិនដឹងជានិយាយជាមួយគាត់យ៉ាងម៉េចបើខ្ញុំមានសង្ឃឹមបងប្អូនថាអាចនិយាយជាមួយគាត់បានណាខ្ញុំជីកប៉ះហត់ទៅស្រុកប្រាំងនិយាយមួយគាត់បាត់ហើយខ្ញុំថាលោកប្រធានណាជីវិតរបស់មនុស្សហ្នឹងมันត្រូវឲ្យរងសម្ពាធពីខាងក្រៅទេយើងធ្វើនយោបាយជួយជាតិណាលោកប្រធានយើងមិនគួរឲ្យអ្នកដតីដាក់សម្ពាធមកលើយើងបានទេមានតែគេអរគុណយើងរឿងអីដែលសម្ពាធរបស់ប្រជាពលរដ្ឋណាដាក់មកលើលោកប្រធានអីខ្លាំងយ៉ាងហ្នឹងលោកប្រធានណាมันនិយាយចេញមកខាងក្រៅក៏ពិតមែនតែខ្ញុំស្ទង់ចិត្តលោកប្រធានដឹងច្បាស់លាស់ណាស់គាត់និយាយអត់ទំនុកចិត្តក្នុងខ្លួនហ្នឹងគាត់សម្ភាសតាមអាស៊ីសេរីដែលគាត់និយាយថាម៉េចខ្ញុំដឹងថាអូលោកប្រធានកំពុងឲ្យជ្រួលច្បល់ក្នុងចិត្តខ្លាំងណាស់ឲ្យសម្ភាសខាងក្រៅគៀបសង្កត់ទៅលើលោកប្រធានហើយគាត់ថាមេដឹកនាំស្រុកខ្មែរប្រយ័ត្នខ្លួនឲ្យហើយទៅមេដឹកនាំដែលនៅយូរយូរក្នុងពិភពលោកអាលាយអស់ហើយប្រជាពលរដ្ឋគេក្តៅក្រហាយណាស់គេទ្រាំមិនបានទេគេងើបឡើងបាតកម្មជុំវិញពិភពលោកហើយចិត្តដល់ហើយស្រុកខ្មែររបស់យើង
មេបាក់ដែលនៅយូយួរសុំប្រយ័ត្នខ្លួនណាស់មែនតើទៅប្រជាប្រដ្ឋខ្មែរក្អៅក្រហាយដល់កម្រិតហើយពិភពលោកគេកំពុងទៅអាផ្លូវហ្នឹងហើយចាំមើលបន្តិចទៀតដល់ប្រជាប្រដ្ឋខ្មែរអាហ្នឹងបងប្អូនដែលធ្លាប់ទៅសែនអ្នកតាអត់បងប្អូនទៅសែនអ្នកតាដាក់កមន់មួយឲ្យអ្នកតារួចហើយតាំងនិយាយបច្ចោចបចាអ្នកតាអូយអ្នកតាសែបសោយហើយអ្នកតាថាឆ្ងាញ់ណាស់អ្នកតាថាអូឲ្យកូនចៅបានសបោបានសបាយអ្នកតាព្រមហើយអ្នកតាមិនយកទោះយកបិយឲ្យយើងទៀតទេលោកតាឲ្យបានសុខបានសបោបានសបាយថាតែខ្លួនឯងនឹងថ្មងមានអ្នកថាថាតែខ្លួនឯងមកប្រជាពលរដ្ឋខ្មែរឡើយគេក្តៅក្រហាយណាគេធំលែងបានហើយគេចិត្តបាតកម្មហើយមើលមេដឹកនាំពិភពលោកអាយុយូរគេទៅចិត្តអស់ហើយប្រជាពលរដ្ឋខ្មែរតិចទៀតធំលែងបានហើយតែឯងនឹងថ្មងប្រជាពលរដ្ឋខ្មែរស្មើនិយាយជាមួយគោងាប់មិនគោលងតនេះណាគោលងតនេះនៅញ័រណាគោងាប់ឆក់ខ្សែភ្លើងលែងញាក់ហើយនឹងតើហៅប្រជាពលរដ្ឋខ្មែរបាតកម្មសុំទោសទៅមិនរួចទេកុំចេញតាមផ្លូវនឹងដល់ពេលគាត់ញួសញួសទៅមិនឃើញប្រជាពលរដ្ឋងើបសោះគាត់ដឹងថាទៅផ្លូវនឹងអត់រួចចិត្តឆ្លួលច្បល់ដឹងថាទៅផ្លូវនឹងមិនរួចទេហីមានឱកាសណាដើម្បីប្រសាទចិត្តរដ្ឋាភិបាលឃើញលោកបានចូលស្រុកឃើញរដ្ឋាភិបាលដោះស្រាយជាមួយសៀមដោយប្តឹងទៅអង្គការសហប្រជាជាតិយ៉ាស់អញមានឱកាសសរសេរលិខិតមកវឹបភ្លាមមកអូអបអសាទរជាមួយនឹងរដ្ឋាភិបាលហើយគណៈបកប្រឆាំងនឹងត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់រួចជាស្រេចដើម្បីជួយរដ្ឋាភិបាលគ្រប់បែបយ៉ាងដោយមិនប្រកាន់និន្នាការនយោបាយហើយជាចុងក្រោយសូមជូនពរសម្ដេចជូនពរក្រុមគ្រួសារបានសុខបានចម្រើនអាគេយល់ពីកលោតែគេធ្វើមិនដឹងគណៈបកប្រជាជនគេស្គាល់កលោតែនោះគេដឹងថាសំរងស៊ីចលោចលោចង់រោចូលនឹងហើយអាអ្នកគ្រប់គ្រងនោះអត់ដឹងខ្ចោះអីទាំងអស់ថាប្រធាននឹងកំពុងតែស្មុកស្មាញអាខាងមុខគេនោះកំពុងតែមានបញ្ហាក្នុងផ្លូវចិត្តនោះនៅតែរឹងមាំរឹងមោ